We bought a car. ទីបំផុតពួកយើងអាច tick គោលដៅជីវិតដែលពួកយើងតែងតែកំណត់ថាត្រូវមានឡានថ្មីមុនពេលខួបអាពាហ៍ពិពាហ៍10ឆ្នាំហើយថ្ងៃនេះខ្ញុំចង់មកចែករំលែកភាពរីករាយជាមួយអ្នកទាំងអស់គ្នាក្នុងគោលបំណងតែមួយគត់គឺចង់ឲ្យអ្នកទាំងអស់គ្នាទៅចាប់អារម្មណ៍ជាមួយការគិតរបស់ខ្លួនឯងថាអ្នកអាចធ្វើបានគ្រប់យ៉ាងឲ្យតែអ្នកអនុញ្ញាតឲ្យខ្លួនឯងជឿលើគំនិតនោះផ្ដើមពីមនុស្សពីរនាក់ដែលមកពីកន្លែងផ្សេងគ្នាសង្គមគ្រួសារខុសគ្នាធំធាត់ក្នុងបរិយាកាសខុសគ្នាមើលឃើញគោលដៅជីវិតក៏ផ្សេងគ្នាតែត្រូវមករៀនសម្របខ្លួនកសាងគ្រួសារហើយរួមដំណើរជីវិតជាមួយគ្នាឆ្លងកាត់រឿងរ៉ាវជីវិតជាច្រើនជាមួយគ្នាអស់រយៈពេល12ឆ្នាំមកនេះធ្វើឲ្យពួកយើងដឹងថារឿងគ្រប់យ៉ាងពិតជាអាចទៅរួចឲ្យតែយើងមានការបដិញ្ញាមានគោលដៅច្បាស់លាស់មានការខំប្រឹងប្រែងមានភាពស្មោះត្រង់យូរឬឆាប់យើងប្រាកដជាអាចទៅយកវាបានជំហានតូចៗដែលយើងបោះឆ្ពោះទៅគោលដៅរួមជាមួយនឹងសកម្មភាពនានាដែលយើងបានធ្វើវាពិតជានាំយើងមកដល់ក្តីស្រមៃតែមកដល់ទីនេះវាលែងជាក្តីស្រមៃទៀតហើយវាគឺជាការពិតសមិទ្ធផលផ្សេងៗរបស់ពួកយើងទាំងតូចទាំងធំគឺជារឿងដែលយើងគួរតែកត់ត្រាទុកដើម្បីជាកម្លាំងជំរុញបន្ថែមមានពេលខ្លះយើងដើរយឺតពេលខ្លះក៏ដើរថយក្រោយបន្តិចហើយពេលខ្លះទៀតក៏ឈប់នៅមួយកន្លែងតែពួកយើងនៅតែបន្តដំណើរនេះជាមួយគ្នាខ្ញុំជឿថានៅពេលដែលមនុស្សពីរនាក់មានគោលដៅរួមពួកគេនឹងធ្វើគ្រប់យ៉ាងដើម្បីបំពេញចន្លោះឲ្យគ្នាហើយទៅយកអីដែលគេចង់បានជាមួយគ្នាថ្ងៃនេះខ្ញុំបានមកយកឡានដែលពួកយើងស្រឡាញ់គឺ Changan UNI-K 2025ដែលនាំចូលដោយក្រុមហ៊ុន OMA Cambodia វាមានមុខងារពិសេសពិសេសច្រើនមែនទែនដែលតាក់ចិត្តពួកយើងដូចជា voice command ដែលអនុញ្ញាតឲ្យយើងបញ្ជាតាមរយៈសំឡេង Open the roof. ដំបូលឡានស្រឡះល្អមានពន្លឺគ្រប់គ្រាន់ងាយស្រួលក្នុងការថតវីដេអូឡាននេះជាប្រភេទឡាន SUV ដែលស័ក្តិសមមែនទែនជាមួយគ្រួសារតូចរបស់ពួកខ្ញុំពួកយើងជ្រើសរើសយកពណ៌ខ្មៅដែលតំណាងឲ្យភាពស៊ីវិល័យនិង timeless ឡានមានអេក្រង់ digital ងាយស្រួលក្នុងការបញ្ជានិងកម្សាន្តមានប្រព័ន្ធទូរស័ព្ទឥតខ្សែ wireless charger ហើយមានប្រព័ន្ធបញ្ជាបញ្ឆេះរថយន្តពីចម្ងាយទៀតសំខាន់ទំហំក្នុងឡាននេះគឺធំទូលាយ leg room ក៏ធំល្អផ្ដល់ផាសុកភាពក្នុងពេលធ្វើដំណើរចំណុចសំខាន់មួយទៀតគឺមានកាមេរ៉ា360ហើយនិងឧបករណ៍ចាប់សញ្ញាជំនួយពេលបើកនិងពេលចតជាចុងក្រោយចង់អរគុណប្តីសម្លាញ់ដែលបានរួមដំណើរជាមួយគ្នាដើម្បីសម្រេចគោលដៅជីវិតពីមួយដំណាក់កាលទៅមួយដំណាក់កាលហើយតែងតែជឿជាក់លើអូនអរគុណម៉ាក់និងក្រុមគ្រួសារទាំងសងខាងដែលបានជួយជំរុញជួយជ្រោមជ្រែងឲ្យពួកខ្ញុំអាចសម្រេចលទ្ធផលមួយនេះអរគុណអ្នកគាំទ្រដែលតែងតែលើកទឹកចិត្តហើយរងចាំការត្រឡប់មកវិញរបស់ពួកយើងហើយក៏ចង់អរគុណ OMA Cambodia ដែលបានចូលរួមជាចំណែកមួយដើម្បីឲ្យពួកយើងសម្រេចបំណងប្រាថ្នាមួយនេះ ទិញឡាននៅក្រុមហ៊ុននឹងហេងទាំងអ្នកជិះហេងទាំងក្រុមហ៊ុនណាជោគជ័យទាំងអស់គ្នាអរគុណ ចង់យកទឹកឲ្យម៉ែឯងប្រោះតិច ពួកយើងអនុញ្ញាតឲ្យខ្លួនឯងជឿលើភាពមិនអាចទៅរួចព្រោះពួកយើងជឿថាយើងមានឥទ្ធិពលក្នុងការធ្វើឲ្យវាទៅរួចពួកយើងគឺជាប្រភពពួកយើងមានសមត្ថភាពឥតដែនកំណត់ចប់វីដេអូនេះខ្ញុំចង់ឲ្យបងប្អូនទៅចាប់អារម្មណ៍ជាមួយការគិតរបស់ខ្លួនឯងហើយទៅសួរខ្លួនឯងថាចាប់ពីពេលនេះទៅតើខ្ញុំចង់ក្លាយជាមនុស្សបែបណាមានគោលបំណងអីខ្លះក្នុងជីវិតហើយអីដែលខ្ញុំត្រូវរស់បង្ហាញចង់បានបែបណាអាស្រ័យលើបងប្អូន We bought a car. អរគុណជួបគ្នានៅវីដេអូក្រោយជម្រាបលា